រដ្ឋបាលរាជធានីភ្នំពេញបានបញ្ហាងទីតាំងដំណើររបស់រថយន្តក្រុងចំនួន430គ្រឿងសម្រាប់ដឹកប្រជាពលរដ្ឋទៅបោះឆ្នោតនៅស្រុកកំណើតបងប្អូនជាទីគោរពរាប់អាននៅក្នុងពេលកន្លងទៅនេះរាជរដ្ឋាភិបាលកម្ពុជា បានឲ្យរដ្ឋបាលរាជធានីភ្នំពេញគួរតែបញ្ចេញរົດយន្តក្រុងដើម្បីដឹកពលរដ្ឋទៅបោះឆ្នោតទៅតាមបណ្ដាខេត្តនានានោះនៅក្នុងនោះផងដែរឥឡូវនេះរដ្ឋបាលរាជធានីភ្នំពេញបានអនុវត្តបញ្ជាឲ្យចំពោះទីតាំងដែលបងប្អូនត្រូវទៅជីកនិងទៅស្រុកកំណើតដោយទីតាំងសំខាន់សំខាន់ត្រូវបានចែងនៅការប្រកាសនិងរៀបចំឲ្យជាស្រេចដើម្បីដឹកបងប្អូនប្រជពលរដ្ឋទៅតាមតំបន់នានារៀងរៀបខ្លួន ដូចក្នុងកម្មវិធីប្រចាំទឹករបស់យើងរឿងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតនៅក្នុងថ្ងៃទី19ខែកក្កដាឆ្នាំ2023រដ្ឋបាលរាជធានីភ្នំពេញបានចេញនូវសេចក្តីជូនដំណឹងដោយបង្ហាញអំពីទីតាំងនឹងថរៈវេលាដំណើររបស់រថយន្តក្រុងសាធារណៈ ចំនួន430គ្រឿងនឹងសម្រាប់ដឹកពលរដ្ឋទៅរាជធានីភ្នំពេញចាញ់ពីភ្នំពេញទៅតាមមណ្ឌលខេត្តនិងត្រឡប់មកពីតាមមណ្ឌលខេត្តចូលរាជធានីភ្នំពេញវិញនៅក្នុងឱកាសបោះឆ្នោតជ្រើសតាំងតំណាងរានេតិកាលទី7នៅក្នុងថ្ងៃទី23 ខែកក្កដាឆ្នាំ2023បាននៅក្នុងសិក្តីជូនដំណឹងបានឲ្យដឹងថារថយន្តក្រុងសាធារណៈទាំងអស់នោះនឹងធ្វើដំណើរជិះពីរាជធានីភ្នំពេញនៅក្នុងថ្ងៃទី22ខែកក្កដាឆ្នាំ2023នឹងធ្វើដំណើរត្រឡប់មកខេត្ត មក២ខែចូលរីជីតានីភ្នំពេញវិញនៅក្នុងថ្ងៃទី24ខែកក្កដាឆ្នាំ2023ដោយមិនមានការបង្ប្រានិងមិនមានការប្រកាសណននីយោបាយណាមួយឡើយដើម្បីឲ្យសំរួលដល់ប្រជាពលរដ្ឋដល់ការធ្វើដំណើរបស់បងប្អូនគណៈកម្មការនីយោជក និងប្រជាពលរដ្ឋដែលបានទៅស្រុកកំណាតចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរានាយទី7ដែលប្រព្រឹត្តទៅនៅក្នុងថ្ងៃទី23ខែកក្កដាឆ្នាំ2023នៅក្នុងនោះផងដែរសម្តេចនាយរដ្ឋមន្ត្រីកម្ពុជាបានណែនាំ ឲ្យរដ្ឋបាលរាជធានីភ្នំពេញបញ្ចេញរົດយន្តក្រុងដើម្បីដឹកជញ្ជូនពលរដ្ឋទៅស្រុកកំណើតនៅក្នុងនោះផងដែរបើយោងទៅតាមការបញ្ជាក់សម្រាប់ខ្សែនីមួយនីមួយដែលត្រូវបានចែងដំណើគឺទី1 ពីបញ្ជាការដ្ឋានកងរ IA វុធឋាទីចិត្តនីភ្នំពេញដែលនៅក្នុងនោះមាន18គ្រឿងនិងពីសួនឧស្សាហកម្មវឌ្ឍនៈនៅទីនោះគឺមានចំនួន17គ្រឿងនិងសួនឧស្សាហកម្មកាណាឌីយ៉ាមាន101គ្រឿងនិងក៏ដូចជាផែស្ងួតស្រ োন ងួនមានចំនួន49គ្រឿងនិងមកអាកាសយានដ្ឋានអន្តរជាតិភ្នំពេញមាន20 8គ្រឿងនិងបੰដាផ្លូវជាតិលេខ4ទលមុខរោងចក្រ Henseven 1ក៏ដឹកជាអតីតរោងចក្រ Khamoukhun នៅក្នុងនោះមានចំនួន16គ្រឿងនៅក្នុងបូរីមនោរមនៅទី7នៅផ្លូវ 60m អតីត Stop ក្រុមហ៊ុន Mansade គឺមានចំនួន25គ្រឿងនៅតំបន់សេដ្ឋកិច្ច ភ្នំពេញរយាល់នឹងមានចំនួន25គ្រឿងនឹងនៅរងវងមូលតេមឆានៅជ្រោយចង្វាចំនួន38គ្រឿងនឹងនៅចំណត់រថយន្តក្រុងសួនច្បាររស្មីកែវមានចំនួន13គ្រឿងផងដែរនៅក្នុងនោះផងដែរសរុបចំនួន350គ្រឿងប այ យោងទៅតាមការបញ្ជាកាយចេញដំណើទៅតាមត្រវេលានៅក្នុងនោះផងដែរម៉ោងចេញដំណើពីភ្នំពេញទៅខេត្ត មួយចំនួនមានដូចជា2ជើងរត់នៅក្នុងមួយថ្ងៃនៅក្នុងនោះមានដូចតទៅនេះនៅក្នុងការរត់ទៅខេត្តព្រៃវែងគឺចំនួន2ជើងរត់ពីថ្ងៃទីថ្ងៃទី1គឺម៉ោង5:30នាទីនិងជើងទី2គឺម៉ោង14:00នាទីនិងខេត្តតាកែវនៅក្នុងនោះចំនួន2ជើង ដឹករថជើងទី1គឺម៉ោង5:30នាទីនិងជើងទី2ម៉ោង14:00នាទីនៅក្នុងនោះខេត្តកំពង់ឆ្នាំងគឺចំនួន2ជើងរថជើងទី1ម៉ោង5:30នាទីនិងជើងទី2ម៉ោង14:00នាទីនិងខេត្តកំពង់ចាមចំនួន2ជើងរថជើងទី1ម៉ោង5:30នាទីនិង ជើងទី2ម៉ោង14:00នាទីនៅខេត្តកំពង់ស្ពឺរົດ3ជើងគឺនៅក្នុងនោះជើងទី1ម៉ោង5បាទសំទោម៉ោង1បាទ1ជើងទី1គឺម៉ោង5:30នាទីនិងជើងទី2ម៉ោង10:00នាទីនិងជើងទី3ម៉ោង14:00នាទីខេត្តប្រៃវែង មានដូចជានៅចំណតទីរួមខេត្តប្រៃវែងចំនួន51គ្រឿងនៅខេត្តស្វាយរៀងនៅចំណតរួមខេត្តស្វាយរៀងមានចំនួន48គ្រឿងនៅខេត្តតកៅនៅចំណតរង្វង់មូលអូចំបោចមានចំនួន24គ្រឿងនៅខេត្តកែមនៅទួលមុខសាលាបឋមសិក្សាដំណាក់ចង្អើមានចំនួន10គ្រឿងនៅកំពតគឺនៅចំណត រថយន្តទីរួមខេត្តកំពតចំនួន28គ្រឿងនឹងនៅកំពង់ស្ពឺនៅចំណតរថយន្តផ្សារកំពង់ស្ពឺមានចំនួន25គ្រឿងនឹងនៅប្រាសេះនុនៅវិមានឯករាជ្យនៅខេត្តប្រាសេះនុចំនួន10គ្រឿងនៅកោះកុងមានទីរួមខេត្តកោះកុងចំនួន4គ្រឿងនឹងនៅកំពង់ឆ្នាំងនៅចំណតរថយន្តផ្សារលើចំនួន19គ្រឿងនឹងនៅបូស័តនៅទីរួមទីតាំង នៅបរិយអុកញ៉ាភូប៉ៃចំនួន16គ្រឿងនិងនៅបាត់ដំបងនៅចំណតរថយន្តសាភូប៉ៃចំនួន14គ្រឿងនិងនៅបន្ទីមែនចៃនៅចំណតរថយន្តក្រុងសរៃសផាន់គឺមានចំនួន12គ្រឿងនៅសៀមរាបនៅបរិយរដ្ឋបាលខេត្តសៀមរាបនៅវិថីសំដាយវិបុលបញ្ញាសកអានគឺផ្លូវ60មេត្រមានចំនួន10គ្រឿងនៅព្រះវិហារ នៅសាឡាខេតព្រះវិហារមានចំនួន11គ្រឿងនៅឧត្តមមានជ័យនៅសាឡាខេតឧត្តមមានជ័យមានចំនួន4គ្រឿងនិងនៅប៉ៃលុននៅសាឡាខេតប៉ៃលុនមានចំនួន2គ្រឿងនិងនៅកំពង់ចាមនៅចំណតរថយន្តខេតកំពង់ចាមមានចំនួន29គ្រឿងនៅตำบลឃុំនៅចំណតសារខ្ទួងមានចំនួន19គ្រឿងនៅក្រចេះនៅមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តរងវងមូលព្រៀបសរ មានចំនួន6គ្រឿងនៅស្ទឹងត្រែងនៅសាលាខេត្តស្ទឹងត្រែងមានចំនួន2គ្រឿងនៅមណ្ឌលគិរីនៅសាលាខេត្តមណ្ឌលគិរីមានចំនួន1គ្រឿងក្នុងនៅរតនគិរីគឺ មានចំនួន2គ្រឿងផងដែរសរុបចំនួន350គ្រឿងដូច្នេះបងប្អូនប្រជាពលរដ្ឋអាចរកទៅតាមចំណត់ដែលបងប្អូនត្រូវទៅដោយតែបានជំរាបជូនគ្រឿងលើតាមម៉ោងតាមតារវិលត្រឹមទៅដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like